ไม่ได้รบกวนมาเลยป่ะขณะเป็นนี่ยังบาดซานบนเทือนขนมเนียมชื่อไอ้ยาดอมมันดึกอาเบซีจังหวะกระแทกสมเลสนาจิตก่อมฟงแต่เถื่อกาบสายต้อเจงปิ่นมกมาแช่มันโดนมงดิยาลป่ะเครื่องมาเซลเต็มรองเลยนี่สมัติกันก่อมฟงแต่จับบานเจ้าลวดมาโตยางกันจ้ามวยป่ะลวดไม่ลวดดีกว่าจ้าป่ะบอกบอลเคยไงป่ะนี่เจ้าให้นี่ประตูป่ะบอกบอลเคยไงจับบานเจ้าบอกบอลป่ะเอาหน่อยช่วยแกเอาหน่อยเอาช่วยแกเอาบอลmình ngồi này chui lại hiện đi bay không เอาchui tập nhung môi mà เอาหน่อยช่วยแกเอา nè lưng có chui ช่วยแก một cả lên một chỗ thằng đi ไอ้ไม่อะไร lái lên เอาไหนเมียนไม่บ้านลุยมาโตแก mình cho mình cái này không อยู่แต่ให้ท็อปลุยมาดองไอ้ bóng mình là chụp kia bóng chụp kia เย้ซัวไม่ลุยมาดองไอ้เย่ตรังมาประมาณดองไอ้ lôi bóng mình cho bị kia đấy trờiไอ้จ่าทำไมก็ไอ้มันลุยไม่ลุยจ้าจ้า bị kia do không lái mình đâm เอ้คงจบคงเลย bóng เนี่ย chụp kia bóng chụp kia luôn mà đây บ้าเอ้ลุยบ้าลุยอย่างนั้นลุยอ่ะฟังจ้าบางคนเคยไงบ้าลุยอ่ะสมัครกันจ้าเอ้เจ้าลุยทำไมด้วยอ่ะ lục trắng mang tôi lục trắng mang เอ้เจ้าดิโอ้ยลุยอ่ะทำไมลุยอ่ะจ้าให้เจ้าเอ้ลุยอ่ะกันจ้าเอ้เจ้าได้สามมองไปนี่บางคนเคยเอ้เอาไว้đó đi chào đó ô sao à trời mà nuôi mình nuôi vậy ba thằng mặt cây ta phó bằng bôn ba ê thằng mày bây mình nuôi luôn à cha nam tô mình nam tô ba con bắt xong xua tí mà bong lục bôn con này để bàn để xa cà phê chung bị chia bớt ba lục bôn tí nữa nó bong này đấy ba bóng giờ tập bong này đấy bà do tôi không được lọt nó bằng lá đâu mà បាទហើយបងអូនតាមដានយ៉ាងម៉េចដែរកម្លាំងយើងការពាររក្សាខ្ញុំគាត់5 10 20ទីខ្ញុំតាមមកដល់ហាងសេលយកប្រចាំ តាមមកដល់យកទៅប្រចាំលៀមសេវ បាទ ហើយលុយអាកាចាស់ ចាស់ម៉ូតូគាត់ ហើយម៉ូតូតម្លៃប្រហែលជាប៉ុន្មានម៉ូតូកាចាស់ម្ចាស់កាចាស់ដែរ តទៅ200ត$200មិនសុំអញអាចោចោមុខរបរចៃណៃណាម្ចាស់គាត់ គាត់ទៅបានហើយបាទអរគុណណាស់សូមសរសើរស្នាដៃបងសមត្ថកិច្ចបាទអេចោនេះបងអន់ពេលលួចតម្លៃឲ្យ200ហ៎អាកាចាស់បើជ្រុលចប់ពុកឲ្យលួចអាថ្មីហ៎អេអរគុណណាស់បងប្អូនទាំងគ្នាបាទបងឡៃបាទអរគុណបងប្អូនទាំងអស់គ្នាខណៈពេលនេះខ្ញុំបានសានមកធឿនសូមលំអរកាយគ្រប់លានេះគឺជាព័ត៌មានតនហេតុការណ៍មួយរវាងអាចោស្ទាវលួចម៉ូតូអាកញ្ចាស់តម្លៃ200ឥឡូវត្រូវសមត្ថកិច្ចចាប់បាននៅមុខមជ្ឈមណ្ឌលម៉ុងនីយ៉ាល់បាទអរគុណបងប្អូនអរគុណព័ត៌មានតនហេតុការណ៍ហើយ200ឲ្យចាំលួចគេឲ្យសុំអញណាអូវេទនីចុយមកអាចោនេះអេអត់សេឡើយលួយមកអាចោថោកលុយមកលុយ$200មិនសុំលោកចាងវាយអើយទៅលួចគេវាយងាប់ហើយបើជ្រុលលុយថ្មីទៅមិនហ៎អេលុយអាកាចាស់យើខ្មាស់គេហ៎